សួស្តីបងប្អូនអរគ្នានៅក្នុងវីដេអូនេះខ្ញុំមកធ្វើការបង្ហាញបងប្អូនអរគ្នាអំពីរបៀបដែលយើងអាចធ្វើការលុបរូបភាពរបស់យើងចោលបានដែលយើងអាចចង់បាននៅក្នុងកម្មវិធី Adobe Photoshop មុនដំបូងគឺអ្នកគ្នាអាចធ្វើការ copy layer របស់អ្នកគ្នាមកមួយទៀតមកតទៅពីហ្នឹងគឺខ្ញុំធ្វើការដាក់ឈ្មោះថា fill បន្ទាប់ពីខ្ញុំបានធ្វើការដាក់ឈ្មោះរួចរាល់ហើយគឺខ្ញុំធ្វើការចូលទៅកាន់ tool មួយមានឈ្មោះថា rectangle McQueen tool បន្ទាប់ពីហ្នឹងគឺអ្នកគ្នាមើលទៅកាន់ toolbar color ដែលខ្ញុំបានធ្វើការបង្ហាញអញ្ចឹងទៅកន្លែងនេះខ្ញុំធ្វើការសេរីវាឬក៏គូសវាទៅលើទុករបស់ខ្ញុំអូខេវាធំជាងទុករបស់ខ្ញុំមកបន្ទាប់ពីហ្នឹងគឺខ្ញុំធ្វើការចូលទៅកាន់ edit ហើយខ្ញុំធ្វើការយកពាក្យមួយមានឈ្មោះថា fill បន្ទាប់ពីហ្នឹងគឺកន្លែង content អ្នកគ្នាដូរដាក់ថា content aware ហើយយើងធ្វើការចុចពាក្យ OK ទៅគឺរូបភាពរបស់យើងគឺទទួលបានជោគជ័យក្នុងការធ្វើវាអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងហើយបើសិនជាអ្នកគ្នាចង់ធ្វើការសិក្សាទៅលើ General Graphic Design អ្នកគ្នាអាចធ្វើការសិក្សានៅសាលា SC Academy បានអរគុណជំរាបលាជួបគ្នាវីដេអូក្រោយ